ជម្រាបសួរសូមស្វាគមន៍កាន់ Channel របស់ខ្ញុំថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទៀតហើយចង់បង្ហាញអ្នកទាំងគ្នាពីរបៀបដូរលុយនៅក្នុងប្រព័ន្ធ Ctail ឥឡូវយើងមើលពីរបៀបដូរលុយនៅក្នុងប្រព័ន្ធ Ctail គឺយើងដូរ1ដុល្លារយើងប្រើបានរយៈពេល7ថ្ងៃហើយយើងដូរ2ដុល្លារវិញយើងប្រើបានរយៈពេល10ថ្ងៃហើយសម្រាប់ការដូរ5ដុល្លារយើងប្រើបាន30ថ្ងៃហើយការដូរ8ដុល្លារនោះទៀតគឺយើងប្រើបាន30ថ្ងៃដូចគ្នាហើយការលេងអ៊ីនធឺណិតគឺឥតដែនកំណត់ហើយអ៊ីនធឺណិតរបស់ប្រព័ន្ធ Ctail គឺវាដើរលឿនជាងប្រព័ន្ធផ្សេងៗហើយយើងការភ្ជាប់ប្រព័ន្ធនឹងគឺយើងធ្វើការ call ក្នុងប្រព័ន្ធឥតដែនកំណត់ហើយការលេងអ៊ីនធឺណិតក៏ឥតដែនកំណត់ដែរទៅតាមថ្ងៃដែលយើងភ្ជាប់ហើយការផ្ញើសារក៏ឥតដែនកំណត់ឥឡូវនេះយើងចូលមកមើលពីរបៀបភ្ជាប់គម្រោង1ដុល្លារយើងដូរបាន350ដុល្លារហើយយើងប្រើបានរយៈពេល7ថ្ងៃរបៀបភ្ជាប់គឺយើងចុច1800ផ្កាយ881ផ្កាយហើយចុចសញ្ញា call ហើយមួយទៀតគឺរបៀបភ្ជាប់គម្រោងដូរលុយរបស់ Ctail គឺយើងដូរ2ដុល្លារយើងដូរបាន850ដុល្លារយើងប្រើបាន10ថ្ងៃគឺរបៀបភ្ជាប់គឺយើងចុច1800ផ្កាយ882ផ្កាយហើយចុចសញ្ញា call មួយទៀតគឺរបៀបភ្ជាប់គម្រោង Ctail 5ដុល្លារយើង5ដុល្លារដូរបាន2000ដុល្លារហើយយើងប្រើបាន30ថ្ងៃរបៀបភ្ជាប់គឺយើងចុច1800ផ្កាយ883ផ្កាយហើយចុចសញ្ញា call មួយទៀតគឺរបៀបភ្ជាប់គម្រោង Ctail 8ដុល្លារយើងដូរបាន5500ដុល្លារហើយយើងប្រើបាន30ថ្ងៃរបៀបភ្ជាប់គឺយើងចុច1800ផ្កាយ884ផ្កាយហើយចុចសញ្ញា call នោះយើងនឹងបានភ្ជាប់នៅគម្រោងដូរលុយ8ដុល្លារហ្នឹងគឺយើងប្រើបានយូរហើយរបៀបឆែកមើលលេខទូរស័ព្ទរបស់យើងវិញនៅក្នុងប្រព័ន្ធ Ctail គឺយើងចុច1800ផ្កាយ16ផ្កាយហើយចុចបញ្ជូននោះយើងនឹងបានឃើញលេខទូរស័ព្ទរបស់យើងហើយមួយទៀតគឺរបៀបឆែកមើលលុយរបស់យើងដែលបានភ្ជាប់រួចឬក៏ដែលបានដូររួចនោះគឺយើងចុច1800ផ្កាយលេខ11ផ្កាយហើយចុចបញ្ជូននោះយើងនឹងបានឃើញលុយដែលយើងបានដូររួចហើយមួយទៀតគឺរបៀបឆែកមើលលុយដែលយើងបានដូររួចដែរគឺយើងចុច1800ផ្កាយ88ផ្កាយហើយចុចសញ្ញាបញ្ជូននោះយើងនឹងបានឃើញចំនួនលុយដែលយើងបានដូររួចហើយចំណែករបៀបផ្ដាច់គម្រោងដូរលុយវិញគឺយើងចុច1800ផ្កាយ880ផ្កាយហើយចុចសញ្ញាបញ្ជូនអញ្ចឹងវីដេអូនៃការបង្ហាញពីរបៀបដូរលុយ1ដុល្លារ2ដុល្លារនិង5ដុល្លារហើយនិង8ដុល្លារនៅក្នុងប្រព័ន្ធ Ctail គឺសូមចាប់ត្រឹមនេះសូមអ្នកទាំងអស់គ្នាជួយចុច Subscribe និង Like និងក្រោមវីដេអូនេះផងសូមអរគុណ។